អ្នកឆក់ខ្សែកតាមវងប្រគំតន្ត្រីម្នាក់ត្រូវបានសមត្ថកិច្ចចាប់ខកខ្លួននៅខេត្តកំពង់ឆ្នាំងស្ត្រីជាអ្នកឆក់ខ្សែកតាមវងប្រគំតន្ត្រីម្នាក់ត្រូវបានសមត្ថកិច្ចចាប់ខកខ្លួនបន្ទាប់ពីបានធ្វើសកម្មភាពឆក់ខ្សែកពីក្មេងប្រុសដែលម្ដាយកំពុងពោមើលការប្រគំតន្ត្រីនៅជិតរបងពហុកីឡាដ្ឋានចាស់ស្ថិតនៅក្នុងភូមិធម្មយុត្តសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងកាលពីល្ងាចថ្ងៃទី20កញ្ញាម្សិលមិញលោកម៉ាយុននាយនគរបាលប្រមតនកម្រិតធួនបានដឹងថាស្ត្រីជាជនសង្ស័យមានឈ្មោះមុំភឿនអាយុ35ឆ្នាំមានទីលំនៅនៅស្រុកត្រាំងខេត្តតាកែវបានមកមើលការប្រគំតន្ត្រីបានមកតាមការប្រគំតន្ត្រីដើម្បីធ្វើសកម្មភាពលួចឆក់ទ្រព្យសម្បត្តិប្រជាពលរដ្ឋដែលមកកំសាន្តការប្រគំតន្ត្រីដែលមានរយៈពេល5ថ្ងៃលោកថាជនសង្ស័យបានឆក់ខ្សែកផ្លាទីនទម្ងន់ 3G ពីក្មេងប្រុសម្នាក់ដែលម្ដាយកំពុងតែពោមើលការប្រគំតន្ត្រីហើយភ្លាមៗក៏ត្រូវបានសមត្ថកិច្ចតាមចាប់គាត់ខ្លួនបានជាមួយនឹងវត្ថុតាងបច្ចុប្បន្នជនសង្ស័យត្រូវបានបញ្ជូនទៅកាន់ស្នងការនគរបាលខេត្តកំពង់ឆ្នាំងដើម្បីសួរនាំហើយក៏សាងសំណុំរឿងបញ្ជូនទៅកាន់សាលារដ្ឋបង្ខេត្តកំពង់ឆ្នាំងចាត់ការបន្តតាមច្បាប់